ប្រិមត្តជាទីមត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជឿនិងរូបកណ្ដឹងអរគុណសូមជម្រាបលា